Thơ bạp mùi bổ bồn. Thơ bạp cho nhau. Thơ bạp mùi mới. Ây da, ây da. Ú, một thơ mình á. Tòa tảnh chân bàn khơi thơ mình. Bà xanh dì vì chua cua sợ tráo vì tầm lang rôm hay vì bọt bọc. Vì rút tầm kích á. Bà. Bà rút tầm kích nó phê chân. À rôm vì nó chạy cho nó khách sẵn đỏ. Ồ, chẳng bà này thà rôm nó phê đại chóp cho mùi nó ở vây mùi hay cứ vì sợ đỏ ấy. Viết đôi tầm nít khmung chân. Phê đại vì slot vì crab chê. Hay đọc phê việc chấp đám tầm lãng phê đại việc kết tha vì miên bánh hát với tầm lãng chè. Hay đọc phê đại việc bốc phút lưu cho mùi nâng sật trâu bảo vía. Bạn này thả ní là bốt lụt màu. Hay chọc nâng sạch. Hay khách ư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  miền chùm nương mà chùm nuôn bà kê kết tha cặp bè căm bảo má thua thân năm của kẻ tai thiết bất đôi bàn dây thà sạch bấy muối có đôi muối muối ná có đôi muối ná cứ ọt miên tha ná bà cài ná ấy thì chọn dây thà con tại chia bịa cho cha mà làm thì nẹ vật chia xác kê sắc xa xa ra chiếu sạch bấy xâm ná ở bảo vía có đôi chia thiết riêu chiêm ấy bảo vía cứ đôi chật kia thì ô bông giờ chân ấy tôi chô không trông viên nâng mong bà bảo biết tích biết bánh bánh mình bánh chầm bông mơ sẵn ồ bà bánh chầm mơ luôn anh ồ ồ với ấp áo lên bông này ừ ừ dùi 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 bông ấp ấy nè ừ lặng đôi chút bông bông chút sốc đi đâu mà lá bông bông gần chút đâu mà lá hả bông ồ anh ấy côn mẹn bông côn bông côn côn bà viêm mê ba nơi nắng rồi có côn dừng dơ mau bì mì ba nâng nâng bông. Mơ mơ bông xong xong mùi mới. Bông trong trong anh côi ba này. Côi bông bàn bàn bông bàn. Việc ọt bánh nhá bông nè. Ọt bánh nhá. Ừ dạ. Ừ ừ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 . Bông. Việc ọt. Việc khám mê bông. Ọt đây bông. Việc xì tại. Ồ khi nè trong bàn thở lông. Bà. Ôi dồi dồi dồi. Bông bông. Ừ. Ọt ấy nhá bông. Ọt bánh nhá. Ừ. Ừ. Chẳng là nâng xì thở lông. Ồ, mơm chơ, rưu chơ, vi xì bàn tặng ọc bông. Bàn này thà, ai ta bà phết ở rốt cả chiếc. Tặng ọc. Tại vi xì sạch thế bông. Ất thế bông, ọt xì ấy. Hay, tùm rôn ta ọc, tùm hôm ú. Cho à viết cua sấy phúc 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 bông. Viết ta đau chầm này khá nìa. Ồ, anh chẳng viết cua hà mà chôn bảo viên á. Bà, viết cua chia sẻ nhá. Tha cầm ai ạc xinh mà ta đau viết. Ồ, chẳng bà ca nà khơn trang trang chứ bà này thà viên của phong ca phía khuôn. Bạt bạt. Tại bà xin chứ anh ấy đôi viên khuôn chứ nhưng bà này thà viên của phong tay đôi thà xong tập phía xin đẹp khuôn viên. Trầm trầm bọn. Bà viên khu miên ở nam mà phát phía viên. Nhà mình xâm tiếng tiếng xâm lên tiếng ai xâm lên mọt viên hay nâng xâm lên rô viên. À lưu cứ chú ra trang mấy nhắc. Bà. Bà nà này chia sẻ nhà viên của mọi thà chô mọt đào viên của mọi chô chất viên. Ồ bọn bọn. Tạm phất nế bọn bọn kết tứ. Sắt bây mà bọc hết á. Vì sắt tầm miên lẹ cả nạ phí xe bỏ vía. Cô đôi chìa tòa tầm nơi kia đôi bóng bọc thi chẳng bàn đăng thà. Bọc hết sắt ná vì miên lẹ cả nạ mất. Sắt ná miên lẹ cả nạ mất. Chạy sắt đánh đã bông ôn cổng phung tài khơi ní. Mến chú rúc đâu phà la đi bông ôn. Nhông chạy thành dây lên đi. Nâng chú rúc ná đâu phà la đi. Ní cứ sắt căm bỏ mà. Bà căm bỏ mà ní. Khâu bị căm bỏ mà sầm mất bông ôn. Căm bỏ mà sầm mất đại bông ôn thu lọc khơi nhì. Chắp bàn, trang trang một chương mùi mùi khả mạng khả mạng. Rưu còn nè khá lạc kì bù dơ à sách đôi bông tia côn lương lương dơ ta hô bó nó bóng. À nâng cái hai căm bà má sầm mọt. Tại căm bà má ní cứ căm bà má bây. Bà này thà căm bà má cột ngô bồn. Mà chân căm bà má ní. Viêm miên sẵn than rút ở riêng mơ tới sở điên cờ đồn. Bàn tay còn thà viêm miên mà chùl. Mà chùl, miên rôm, quên. Bà, mà chùl nâng mụt đó bông bốn. Mình nhóm thư bạp sát đây. Dạ. Cả đại môn nâng cư viên tầm lãng rốn viên rốt tập bọc này. Mình mẹn ở viên bánh như vậy. Ồ. À trong trầm lệch nâng hơi đại lực môn. Nhóm có thua bán thốt căm bảo mà nơi xuân sát nè ông nhà môn được thi mà đoàn đây. Hãy nhóm có thua xua bóng bảo đại tệ tơn rương căm bảo mà đại viên bánh mà chul bảo viên. Đại tay anh thật lưu chắc chắc dây mình chân bông nữa. Bà chắc chắc tay anh dây tha khơi căm bảo mà. Và dắt căm bảo mà bánh. Bà có thà nâng á. Vì ai bánh phái chơ cầm bùa buôn pram mét đọc mét tờ lứa. Bà bánh nhật lẹ. Ưu tiêu hoa tha ở lâu dừng dây tha phái chơ bây. Nơi cầm bùa và hai chia buôn pram mét nơi chông. Hay bà căm bà má nâng vì chông si phái chơ nâng. Cứ vía pra mà chôn bà vía đầm bây đầm lá bánh phái chơ nâng. Hay bánh tớ bánh to tờ chú. Bà hình chân quạt tha. À khám mấy khơi căm bà má.
កុំទៅចិត្តត្រង់ឧទាហរណ៍ថាសួនសត្វចឹងសួនសត្វចឹងគាត់ប្រាប់ថាកុំទៅចិត្តត្រង់វាប្រយ័ត្នកម្មប្រមាបាញ់បាទលើកមុនគេបកកាយជាមួយបងមួយចំនួនណាមែនមែនបាទមែនខ្ញុំនិយាយនេះនិយាយជំទាស់ជាមួយនឹងទស្សនៈក៏ដូចជាចំណេះដឹងដែលបងបានសិក្សារៀនសូត្រពីសត្វទេប៉ុន្តែមានបងប្អូនខ្លះគាត់ខមមិនថាកម្មប្រមាបាញ់មែនព្រោះគាត់ធ្លាប់ឃើញកម្មប្រមាបាញ់ផ្លែឈើខ្ញុំអត់ជឿបាទគាត់មានអ្វីមកអំណាស់ណាគាត់មានឥឡូវបងថាសួរថាបងប្អូនមហាជនមួយចំនួនណែនិយាយកម្មប្រមាបាញ់មានអីមិនណាស់ណាឥឡូវសម្រាប់បងដែលបងជាអ្នកមើលថែទាំសត្វបងមានមិនណាស់ពេលដែលវាបាញ់បងមានមណាស់មណាងអីគឺវាអត់បាញ់ទេបាទសត្វនេះពេលដែលវាជួបគូសត្រូវវារត់បាទពេលដែលវារត់តច្រកវាអាចនឹងតស៊ូយ៉ាងម៉េចគឺវាតម្លើងរោមហើយវារត់មកតំតិចអូអារោមវាហ្នឹងដល់ពេលវារត់មកតំតិចហើយអារោមវាហ្នឹងចាក់ចូលទៅក្នុងសាច់វាសម្ដកមកអឺអានេះជារោគសញ្ញាជាសញ្ញាបង្ហាញថាកុំឲ្យតដើមវាដែលវាតម្លើងរោមចឹងអូតែបើសិនជាវាជួបគូសត្រូវវាតម្លើងរោមហើយវាបោលបុកវារត់ទំគិចបាទបាទវារត់ទំគិចដល់ពេលចឹងអារោមវានឹងចាក់ចូលក្នុងនោះសង្ដោអូអូអូអញ្ចឹងបាននេះថារោមនឹងពេលដែលជាប់ជាមួយនឹងអវ័យមួយហើយគឺវាសដោហើយវាដូចតនិចខ្មុំចឹងបាទអូនេះបងប្អូនជ្រុះច្រើននេះឃើញហ៎បើសិនជាវាបុកវាសដោអាអាណាខាងគល់បងអានេះខាងគល់អូអានេះខាងចុងអញ្ចឹងបានន័យថាអាខាងនេះគឺនៅជាប់ជាមួយខ្លួនអីឆ្លៀតមកនោះឆ្លៀតនេះយើហ៎ធ្វើបាបមួយបងប្អូនធ្វើបាបយកធ្វើបាបមួយមើលអីយ៉ាអីអូមកថ្មិញតើតែអញ្ចឹងបានឃើញថ្មិញអាបាទអញ្ចឹងបានន័យថាអានេះគឺនៅជាប់នឹងខ្លួនវានៅជាប់នៅស្បែកវាបាទហើយអាខាងនេះខាងចុងដែលយើងឃើញនេះអូចេះចេះបងប្អូនវាលក្ខណៈចេះហើយអញ្ចឹងពេលដែលវាស្លូតវាក្រាបចេះហើយដល់ពេលវាចាប់ដើមតម្លើងពេលដែលវាគិតថាវាមានបញ្ហាវាតម្លើងចេះហើយដល់ពេលដែលវាបុកភុចធ្លុះជាមួយនឹងសត្រូវរបស់វាបានន័យថានេះរបូតភ្លុចមកហើយជាប់នឹងសាច់ហើយចុះគេធ្លាប់ឃើញអាបាឡាកម្មប្រមាណនឹងជាប់មួយផ្លែឈើនោះអានឹងមិនខ្មិចវិញអានឹងខ្ញុំមកដែរដល់ធ្លាប់ឃើញតើអានឹងផ្លែឈើជ្រុះមកចំខ្លួនវាឬក៏វាបាញ់អ្នកដែលធ្លាប់ឃើញនឹងយកមកឲ្យខ្ញុំឃើញហ៎យកមកឲ្យខ្ញុំឃើញផងអញ្ចឹងបើបងគិតថាវាបាញ់តើវាមានម្សៅមកពីណាបាទវាមានម្សៅអត់មានយ៉ាស់មកពីណាបងដែលធ្លាប់ឮហ៎ចាស់ចាស់គាត់ប្រាប់ពេញពេញទៅថាខ្លាអត់មានចមុះហ៎រហូតដល់ពុកខ្ញុំពូខ្ញុំតទៅទៀតបាទបាទឃើញហ៎ខាងណាទីគាត់អត់ដែលឃើញផ្ទាល់អាគាត់ដែលឃើញផ្ទាល់គាត់ឮតគ្នាមកបាទពាក្យមួយបាទបាទបាទថាគាត់ឮតគ្នាថាខ្លាអត់មានរុនចមោះបាទមានតួជាចមោះតែអត់មានរុនដកដង្ហើមតាមមាត់ដកដង្ហើមតាមមាត់បាទអាហ្នឹងក៏នៅតែមានរហូតដល់សប្តាហ៍ថ្ងៃតែធៀបពិតខ្លាដកដង្ហើមតាមចមោះដូចតែយើងដែរទេអញ្ចឹងឃើញទេបាទហើយចុះបងមនុស្សទេមិនដឹងរឿងសត្វច្រើនទេបាទអូឆ្លាតទៅបងប្អូនបងអានេះអស់ទម្ងន់ប្រហែលគីឡូអានេះពី5គីឡូទៅ7គីឡូបងអូធំដែរធំបងធំបងប្អូនបងប្រុសធីគាត់លើកឡើងទស្សនៈនេះខ្ញុំមិនជំទាស់ជាមួយនឹងមតិបងប្អូនមួយចំនួនដែលថាកម្មប្រមាចេះបាញ់ទេព្រោះពាក្យនេះគឺជាពាក្យបរមរានបានន័យថាតាំងពីដើមមកដែលចាស់ចាស់គាត់និយាយអញ្ចឹងហើយសួរថាចុះបងធីបើយើងនិយាយទៅថាមនុស្សក្មេងសម័យឥឡូវយើងនិយាយចេះថាក្មេងសម័យឥឡូវដូចតែខ្ញុំដែរហ្នឹងហើយចាស់មិនក៏ទៅជំទាស់ជាមួយនឹងពាក្យចាស់ដែលលោកលើកឡើងថាកម្មប្រមាចេះបាញ់ជាធម្មតាអ្វីក៏ដោយគឺយើងរកហេតុរកផលមិនមែនថាឲ្យតែមនុស្សចាស់និយាយគឺត្រូវទាំងអស់ទេណាបងប្អូនហើយនិយាយបែបនេះមិនមែនទៅជំទាស់ជាមួយទស្សនៈរបស់ចាស់ចាស់ទេប៉ុន្តែដោយបងប្អូនបានដឹងពេលខ្លះចាស់ចាស់គាត់ចេះតែលើកឡើងចម្លាក្មេងៗគួរឃើញកម្មប្រមាកុំឲ្យទៅក្បែរក៏លោថាវាអលាស់ខ្លួនអលាស់អីមករត់ប៉ះទៅវាមុតបាទអញ្ចឹងគាត់ថាកម្មប្រមាចេះបាញ់អញ្ចឹងទៅតែដោយបងធីគាត់និយាយថាចេះបាញ់អីបើខ្លួនសัตว์នឹងវាគ្មានជាតិរំសេវវាគ្មានជាតិហ្គាសផងហ្នឹងហើយឥឡូវបងប្អូនជាក់ស្ដែងបើវាភ័យនេះបើវាបាញ់វាបាញ់មកតែបាទមែនទេបងនេះអានេះវាចាប់ផ្ដើមខឹងហ្នឹងណាបាទខឹងហ្នឹងបានន័យថាវាកំពុងតែការពារខ្លួនហើយដល់ពេលអានេះវាស្លូតដល់បងប្អូនឃើញអត់អឺប៉ុន្តែកម្មប្រមាមួយក្បាលមានមជុលប្រមាណបងអានឹងខ្ញុំអត់ដឹងអប់រាប់អត់ដឹងអត់ប៉ុន្តែអារោមនេះមុតទេបងរោមនៅក្បាលនៅអីវានេះអត់មុតទេអញ្ចឹងមុតតានេះទេបងអានឹងម្ដងកូនប្រមាណក្បាលកូនមួយក្បាលពីមួយក្បាលទៅពីរក្បាលបងអីប្រមាណឆ្នាំវាកូនម្ដង
ត់ដឹងផងហ្មងឆ្នាំកន្លះកូនម្ដងអូយូរបាទយូរបងយូរអញ្ចឹងមិនមែនកូនញឹកដូចកដោទេអត់ទេអត់ទេបងមួយឆ្នាំកន្លះអូបងប្អូនកដោទន្សាយអីកូនញឹកហ្នឹងណាប៉ុន្តែដល់ពេលកម្មប្រមាបងធីថាមួយឆ្នាំកន្លះកូនម្ដងបាទនឹង8ទៅ10ខែកូនម្ដងអូហើយកូនម្ដងតែមួយក្បាលទៅពីរក្បាលចុះបងកូន3ក្បាលនេះមកពីមេមួយមេ2បងមេ2បងប្អូនហើយពួកកម្មប្រមាហ្នឹងគាត់អេវាចេះចិញ្ចឹមកូនហ្នឹងបងឧទាហរណ៍ថាកូនមេខនេះអេកូនមេខក៏អាចមកអេបើដោះកូនមេអេខបានដែរណាបាទអញ្ចឹងវាជួយចិញ្ចឹមកូននេះហើយដោះរបស់វាមកខាង2ខាងអេខាងនោះ2ខាងនេះ2បងបាទហើយដោះវានៅខាងក្រោយជើងមុខដោះវាណាបាទដោះនៅក្រោយជើងមុខបាទបាទអញ្ចឹងបានន័យថាសត្វនេះចិញ្ចឹមកូនដោយទឹកដោះបាទបងអញ្ចឹងជាពពួកថនិកកសត្វដែរគិតទៅបងប្អូនទាំងអស់គ្នាខ្ញុំឆ្ងល់ចេះបើកូនលេងសត្វតបឡាអញ្ចឹងឲ្យកាលនៅក្នុងពោះហ្មងទៅມັນស្មាតោបងប្អូនມັນមុតអាគ្រឿងក្នុងខ្ទេចខ្ទីអត់ចាតែកើតមកអត់ទាន់មានរូមសសហ្នឹងឯងបងគឺមានតែរូមខ្មៅខ្មៅនេះមានតែរូមខ្មៅខ្មៅតុនតុនទេអត់មានតោះអូយល់ហើយអញ្ចឹងបានន័យថាកូនកម្ពុជាពេលដែលនៅក្នុងពោះអត់ទាន់មានអាមជុលបឡានឹងទេបាទតើតកើតមកបានមួយរយៈបានបឡារឹងរឹងនឹងមជុលវានឹងចាប់ផ្ដើមដោះបាទអូខ្ញុំស្មានថាវាមានបឡាអញ្ចឹងតាំងពីនៅក្នុងពោះហើយដល់ពេលវាកើតមកមិនមុតអញ្ចឹងដូចលើកមុនមានបងប្អូនគាត់ខមមិនចេះគាត់ខមមិនបែកកផ្លែងថាអ្នកណាធ្វើឈ្មោះកម្ពុជានឹងបាច់អញ្ចឹងបើសិតតែមជុលឯឈ្មោះនឹងបង្កើតកូនកម្ពុជាមិនទៅបងប្អូនឥឡូវនេះបងប្អូនស្គាល់ហើយណានេះគឺជាប្រភេទកម្ពុជាដែលកម្ពុជានេះរងការគម្រាមកំហែងដោយសារអីដោយសារតែមានចំនួនមួយចំនួនបាទគេគិតថាកាពះកម្ពុជាធ្វើឆ្នាំពូកែបាទហើយដល់ពេលចំនួននឹងហើយដែលធ្វើឲ្យម្នាក់ត្រូវការកាពះកម្ពុជាយកទៅធ្វើឆ្នាំទាស់យកទៅធ្វើឆ្នាំនេះធ្វើឆ្នាំនោះអីចឹងទៅតែធៀបពិតដូចបាននិយាយថាសត្វព្រៃមួយក៏ដូចមួយមួយណាក៏ដូចមួយណាគឺអត់មានថាអាណាប៉កែអាណាអីទេចង់និយាយថាគ្រាន់តែជាពាក្យចចាមអារាមទេអ្នកវិទ្យាសាស្ត្រគេសិក្សាស្រាវជ្រាវសត្វព្រៃសំណាក់របស់វាក៏ដូចជាធាតុរាវឈាមអីរបស់វាគឺដូចតែគ្នាទេអត់មានប៉កែអីទៅលើឆ្នាំនេះទៅលើឆ្នាំនោះទេបងប្អូនអរគ្នាអញ្ចឹងយើងកុំចេះតែជឿតាមពាក្យដែលគេលើកឡើងថានេះប៉កែអញ្ចេះអានោះប៉កែអញ្ចោះហើយដល់ពេលហើយនាំគ្នាបបាញ់សត្វព្រៃបាទយកទៅធ្វើឆ្នាំយកទៅធ្វើអីហ្នឹងយូរយូរហិនហោចសត្វព្រៃអស់បាទហើយដូចចាក់ស្ដែងដូចបងប្អូនឃើញក្មេងៗឥឡូវក្មេងៗខ្លះលែងស្គាល់កម្ពុជាគាត់លែងស្គាល់ហើយបាទដូចខ្ញុំនិយាយតែមិនសួរឃើញច្រឡំថាកដោប្រេងថាកដលប្រេងឬក៏ថាជ្រូកឬក៏ថាអីបើរូបរាងវាដូចតែកដលហ្នឹងឯងស្លូតណាបងណាតែនេះវានៅក្នុងរុនមិនមែនមកអត់ទេបងវាបើសិនជានៅធម្មជាតិវាកាយរុនដូចពង្រូលដូចគ្នាអូវាកាយរុនដូចគ្នាតែដោយសារដល់ពេលយើងចាំយើងទុកឲ្យភ្ញៀវមើលគឺយើងអត់បានធ្វើរុនឲ្យទេអូបើសិនជាវាចូលរុនភ្ញៀវគាត់មកចូលទស្សនាអញ្ចឹងគឺអត់ឃើញទេបាទតែនេះគឺគាត់មកឃើញដោយចិត្តស្និទ្ធដោយនឹងភ្នែកផ្ទាល់អញ្ចឹងមែនហ៎មកវាឡើងតោមុងធីអត់ខំទេបងប៉ុន្តែសំខាន់មិញវាខំស្បែកជើងវាស្មានថាតឡូងបាទពណ៌លឿងលឿងទៅបាទពណ៌លឿងលឿងស្មានថាតឡូងអរគុណបងប្អូននៅទូរទស្សន៍សេដ្ឋកិច្ចដែលកំពុងតែតាមដានទស្សនាកម្ពុជានៅទីនេះមានច្រើនក្បាលដូចជាជាង10ឯបងហ៎14ក្បាលបាទ4 10ក្បាលបងប្អូនអរគ្នាហើយមើលទៅគឺគួរឲ្យស្រឡាញ់មែនទែនដោយសារតែ slow slow អត់ផ្អើលទេប៉ុន្តែខ្ញុំចេះតែខ្លាចត្រង់ថាខ្លាចអឺនេះអូដូចមិញហ្នឹងឯងបាទអាហ្នឹងឯងដែលចាស់គាត់ថាបាញ់ហ្នឹងបាទដល់ពេលវាតឡើងរួមវាទៅកិច្ចគ្នាអញ្ចឹងអូដល់ពេលវាចង់ប្រយុទ្ធគ្នាមិនមែនខំនៅមាត់ផងទៅកិច្ចអូឆ្មាឆ្កែខ្លាអីវាប្រយុទ្ធអូអូណូណូណូបាទឃើញទេបាទវាបះរោមចេះឆ្មាឆ្កែវាប្រយុទ្ធដោយខំនៅចកោមដល់ពេលកម្ពុជាពេលដែលវាប្រយុទ្ធគ្នាគឺដំឡើងមជុលវាហើយរត់បុកគ្នាមកបាទបងអូរត់ទៅកិច្ចពីចំហៀងបាទអូអាសត្វអូយ៉ាបងប្អូនវាទៅកិច្ចចំជើងខ្ញុំដែរបងប្អូនអរគ្នាអរគុណបងប្អូននៅទូរទស្សន៍សេដ្ឋកិច្ចដែលកំពុងតាមដានទស្សនាសត្វកម្ពុជាទាំងអស់នេះគឺមានទីតាំងនៅសួនសត្វរបស់អ្នកអុកញ៉ាមុងរទ្ធីសែនជ័យដែលមានទីតាំងនៅក្នុងភូមិសំរោងជើងភ្នំនៅក្នុងឃុំសែនដីស្រុកសំរោងតងខាងខេត្តកំពង់ស្ពឺអញ្ចឹងបងប្អូនអាចអញ្ជើញមកបាទមើលទិដ្ឋភាពសត្វជាច្រើនប្រភេទសត្វកម្រហើយបានដឹងពីលក្ខណៈសត្វមួយមួយបងប្អូនអាចអញ្ជើញមកមើលបាននៅទីនេះគឺសម្បូរមែនទែនបងប្អូនទាំងសត្វក៏ដូចជាបាទទីធ្លាបរិយាកាសបាទដែលស្រស់ស្អាតបងប្អូនអាចមកអង្គុយលេងនៅទីនេះបានជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រារួមជាមួយបងប្រុសធីសូមអរគុណសូមជម្រាបលា